សូមស្វាគមន៍ការវិលត្រឡប់ជាមួយនឹងកម្មវិធីរបស់យើងជាថ្មីម្ដងទៀតសម្រាប់សប្ដាហ៍នេះចាសក៏សូមអភ័យទោសទៅកាន់ទ្រូទេសនិកជនទាំងអស់គ្នាដែលសារតែបាត់វត្តមានពិធីកោមេរោគចាសពីព្រោះថាក៏កំពុងតែរវល់កាប់លុយនៅក្នុងព្រឹត្តិការណ៍ស្មីហងវាចង់ដឹងថាតើសម្រាប់ពិធីកោរបស់យើងមានការមមាញឹកនឹងការព្លួយបានច្រើនប៉ុណ្ណានិងមានការជប់ជួយឬក៏នៅក្នុងសប្ដាហ៍ក្រោយចាសតាមរយៈការបង្ហាញជា trailer របស់ទ្រូទូហ្វ្រេញូទ្រូទេសនិកជនទាំងអស់គ្នាប្រកបជាបានជ្រាបចាសគឺមានការជួបជាមួយនឹងតារាកិត្តិយសមួយរូបតែជាអតីត Fresy Girl ក៏ប៉ុន្តែមិនទទួលបានជួបនឹងចៃលភីឡើយក៏ប៉ុន្តែគឺគាត់បានឆក់យកបៃដងចាយកចិត្តអ្នកដឹកនាំរឿងភាគជាច្រើនដែលគាត់មានការថតរឿងជាច្រើនចាគឺទាំងរឿងដុំទាំងរឿងភាគក៏ដូចជាការថតជា MV ជាដើមដូច្នេះចង់ដឹងថាតើតារាកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះមានការលះអាក់កំបាំងក៏ដូចជាជីវិតសិល្បៈនិងក្រៅជីវិតសិល្បៈរបស់គាត់យ៉ាងណានោះនៅមានការជួបជាមួយនឹងគាត់នៅពេលបន្តិចទៀតតែសម្រាប់វគ្គនេះជាមួយនឹងកម្មវិធីរបស់យើងខ្ញុំក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ហាងផាត់មុខពុយសាឡុនសម្រាប់ការផាត់មុខនឹងធ្វើសក់ដល់រនីខ្ញុំសម្រាប់សប្តាហ៍នេះកម្មវិធីរបស់យើងឧបត្ថម្ភធំដែរក៏សូមអរគុណទៅដល់សិប្បកម្មប្រារីសិប្បកម្មប្រារីមានទឹកចលុះហើម្ទេសឆានិងកាពិឆាដែលមានរសជាតិឈ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើសុខភាពនិងអនាម័យជាចម្បងសិប្បកម្មប្រារីផលិតផលខ្មែររសជាតិខ្មែរនិងមោទនភាពស្នាដៃកូនខ្មែរក៏សូមអរគុណទៅដល់បកាសបកាសក៏ជាភេសជ្ជៈបើកម្លាំងលេខ1ដែលផ្សំពីយិនសិននិងមានសារធាតុច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្ការការចងចាំក៏សូមអរគុណទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាគ្រឿងតំណែងផ្សេងផ្សេងកុំតានអដបតនាណាបន្តិចទៀតជួបនៅជាថ្មីម្ដងទៀតត្រូវផលិតផលខ្មែរសិប្បកម្មរារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរស្រវឹងអូយវិលមុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរួមទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេSafe Home Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យកម្មវិធីនេះឧបត្ថម្ភដោយសិប្បកម្មរ៉ារីទឹកម្ទេសទឹកជ្រលក់ហើម្ទេសឆានិងកាពិឆាដែលមានរសជាតិឈ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើគុណភាពសុខភាពនិងអនាម័យជាចម្បងសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរដើម្បីកុំឲ្យបងប្អូនទៅទៅរងចាំយូរទៅជួបជាមួយនឹងតារាកិត្តិយសទាំងអស់គ្នាជំរាបសួរអូហើយចាសូមស្វាគមន៍តារាកិត្តិយសរបស់យើងណាធ្លាប់តែបានជួបគ្នានៅក
ការថតរឿងអីផ្សេងផ្សេងឥឡូវហ្នឹងគឺបានមកជួបទៅក្នុងកម្មវិធីអាកំបាំងរបស់ទូទូ Friend You ឯងអញ្ចឹងសម្រាប់មនាផ្ទាល់ចាអាចគោរពនឹងជំរាបសួរក៏ដូចជាបង្ហាញជាឈ្មោះទៅកាន់ទូទស្សនិកជនរបស់យើងបានចា៎នឹងខ្ញុំមូណាក៏សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនានៅការ live video របស់ស្ថានីយ៍ទូរទស្សន៍ Fresh News ចា៎មូណាសុខសប្បាយអត់សុខសប្បាយចា៎សុខដូចគ្នាឥឡូវមើលតែមុខក៏ដឹងថាសុខចា៎ឥឡូវគឺថាម៉ោងហ្នឹងភ័យអត់អត់ភ័យមកសប្បាយអត់ភ័យទេណាអត់ជឿជាក់មកអាយដឹងមានបានដឹងអត់ថាកម្មវិធីរបស់យើងនឹងមានការសួរសំណួរចាក់ដោតនឹងសំណួររបស់មហាជនច្រើនមែនតើអញ្ចឹងសម្រាប់មនាផ្ទាល់ត្រៀមខ្លួនសម្រាប់ការឆ្លើយហើយនៅត្រៀមហើយបងប៉ុន្តែយើងកុំធ្វើតក់ស្លុតជាងថាតែខ្លះអូខេឥឡូវយើងសម្រួលគ្នាអត់ចាសម្រួលតែព្រោះមិនដឹងម៉េចថាខ្ញុំសួរម៉េចវិញតែយើងសម្រួលគ្នាអូខេឥឡូវសម្រួលតិចតួចបែរណាប៉ុន្តែព្រោះថាកម្មវិធីទស្សនកជនគឺគាត់កំពុងតែទស្សនាគឺគាត់ប្រកាសជាចង់ដឹងពីរឿងរ៉ាវអាកំបាំងរបស់តារាកិត្តិយសជាពិសេសគឺស្រីស្អាតម៉ូណាដែលជាអតីត Frasie មិនដឹងថារឿងរ៉ាវអាកំបាំងរបស់គាត់នឹងមានការទម្លាយនៅពេលបន្តិចទៀតនេះអញ្ចឹងទស្សនកជនទាំងអស់គ្នានឹងបានជ្រាបអូខេម៉ូណាចាសប្តាហ៍នេះមកមានញឹកនៅក្នុងវិស័យសិល្បៈច្រើនអត់ចាសម្រាប់ខ្ញុំគឺមកមានញឹកច្រើនបងទាំងថតខ្សែភាពយន្តនិងថត MV អូអឺដូចជាម៉ូណាគឺជាអតីត Frasie ណោះចាជា Frasie Girl អឺការប្រកួតជាមួយនឹង Frasie Girl ហ្នឹងនៅក្នុងឆ្នាំណាដែរអឺដូចជានៅឆ្នាំទី13 2014ចាអឺសម្រាប់ការជប់ជ័យលីភីយើងទទួលបានជ័យលីភីដែរទេចាខ្ញុំបានទទួលជ័យលីភីលេខ5ទទួលបានលេខ5ហើយអឺចុះហេតុអីបានជាយើងអឺចង់និយាយថាការដាក់ពាក្យប្រកួត Frasie ហេតុអីបានជាយើងដាក់ពាក្យប្រកួតអឺតំបងឡើយគឺស្រឡាញ់តំបងស្រឡាញ់ខាងគ្រួសារក៏អត់ចង់ឲ្យយើងចង់សិល្បៈទេក៏ចង់ឲ្យយើងរៀនឲ្យបានច្រើនចាយើងស្រឡាញ់យើងលួចទៅប្រឡងដល់ពេលលួចទៅប្រឡងទៅក៏ជាប់រហូតបានឡើងទូទាស់បានប្រាប់គាត់ឲ្យដឹងចាហើយក៏អភិវឌ្ឍខ្លួនរហូតមកដល់ខ្លាចទៅជាតារាសម្ដែងមួយរូបដែលទទួលបានជាមួយនឹងប្រជាប្រិយភាពយ៉ាងច្រើនអ្វីដែលសំខាន់នោះគឺកំពុងតែមានការចាប់អារម្មណ៍ពីសំណាក់អ្នកដឹកនាំរឿងភាគជាច្រើនដែលមានការចាប់អារម្មណ៍ពីកញ្ញាមុនណាផ្ទាល់មានដឹងខ្លួនទេអត់ដឹងផងមកនឹងតែគេហៅថតយើងថតយកលុយទៅសួរដល់ត្រង់ណាពេលខ្លះឧទាហរណ៍ថាផលិតកម្មនឹងហៅយើងដដែលជាពិសេសអ្នកដឹកនាំនឹងមានដៃគិតថាគេអាចនឹងពេញចិត្តយើងអត់ចាំវគ្គទី1គឺថាសំណួរចាក់ដោតលិចទៅតែម្ដងចឹងហ្នឹងអត់ដឹងដែរបងព្រោះអីគេហៅយើងនឹងទៅថតយកលុយប៉ុន្តែយើងអត់ដឹងថាគេចាប់អារម្មណ៍ឲ្យលោកពេលខ្លះគេពេញចិត្តសមត្ថភាពយើងទៅគេឃើញយើងសម្ដែងល្អហើយឃើញយើងស្អាតអីចឹងណាអឺអត់ដែរមានកូនចិត្តមួយគិតបារម្ភឬក៏ភ័យអីណាអត់ដែរបងសំខាន់ចិត្តយើងអត់គឺអត់ទេអឺមុនណាធ្លាប់ថតរឿងភាគចំនួនប្រហែលឬហើយរឿងភាគបើគិតជារឿងដុំនិងរឿងខ្លីទាំងរឿងភាគប្រហែលជា10រឿងជាងវ៉ាវច្រើនមែនតើចុះសម្រាប់ MV វិញ MVអំវិញដូចជា5 6បាន5 6បាត់ហ្នឹងឥឡូវនៅក្នុងវគ្គទី1បើសិនជាខ្ញុំសួរសំណួរចាក់ដោតទៅខឹងអត់អត់ខឹងទេខឹងអត់ឥឡូវសួរចិត្តចាចង់សួរពីក្នុងដួងចិត្តហ្នឹងប៉ិតហ្មងខឹងអត់អត់ខឹងព្រោះថាកម្មវិធីបើសិនជាហ៊ានអង្គុយហើយគឺត្រូវតែហ៊ានឆ្លើយរាល់សំណួរចាក់ដោតនិងសំណួររបស់មហាជនមែនទេចាចាតែបងកម្មវិធីតម្រូវឲ្យ
តារាកិត្តិយសសួរពិធីកមិនបានហឹងនឹងចាបានចាហ្នឹងហើយចង់មកសួរខ្ញុំមុនអូសម្រួលអីអឡងខ្ញុំសុកចាប់បថយណាខ្ញុំបថយមិនតិចចោះចាអឺឥឡូវទូស្ទែងជើងគាត់កំពុងចង់ដឹងហីចង់ដឹងថាអញ្ចេះមកណាដែលមានអ្នកដឹកនាំរឿងណាមួយជាប់ចិត្តស្រឡាញ់យើងអត់ឬក៏ធ្លាប់សារភាពថាស្រឡាញ់យើងដែរទេសុំចម្លើយពិតពិតត្រង់ត្រង់ចាទស្សនិកជនកំពុងទស្សនាតាមគេថាច្រើនហ្នឹងហើយខ្ញុំប្រាប់ធំប៉ុន្តែអត់បញ្ចេញឈ្មោះហ្នឹងគាត់ថាមានចាមានច្រើនដែរទេថាជា4 5នាក់វ៉ាវទូទស្សនិកជនទាំងអស់គ្នាចាអ្នកដឹកនាំរឿងភាគជាច្រើនដែលលងស្រឡាញ់មុនណាគឺរហូតដល់4 5នាក់គឺច្រើនមែនតើតើការដែលគាត់សារភាពថាស្រឡាញ់យើងគាត់សារភាពនៅពេលដែលគាត់កំពុងតែថតជាមួយយើងឬមួយក៏តាម Facebook ឆាតអីចឹងទៅធម្មតាទៅថតមួយគ្នាស្គាល់ហើយរឿងដំបូងក៏គាត់អត់និយាយអីដែរតែពេលចាប់ផ្ដើមហើយយើងថតរឿងទី2ក៏ចាប់ផ្ដើមនិយាយលេបខាយអីចឹងណាចាចាប៉ុន្តែខ្ញុំអត់គិតអីផងខ្ញុំដឹងតែទៅថតអឺសួរអភ័យទោសសម្រាប់សំណួរនេះនឹងខ្ញុំឆ្ងល់ថាបើសិនជាអ្នកដឹកនាំគាត់សារភាពថាស្រឡាញ់យើងតើការស្រឡាញ់របស់គាត់នឹងស្រឡាញ់លក្ខណៈបែបណាដែរស្រឡាញ់លក្ខណៈបែបគាត់ចង់ឲ្យយើងដោះដូរដើម្បីទទួលបានជាមួយនឹងភាពល្បីល្បាញឬមួយក៏យ៉ាងម៉េចចំណុចហ្នឹងនឹងខ្ញុំក៏ដឹងដែរបងប៉ុន្តែការថាប្រហែលភាគច្រើនគឺអញ្ចឹងហើយប្រហែលជាបែបហ្នឹងចាព្រោះអីធម្មតាគេមិនមែនមកសុកសុកមកស្រឡាញ់យើងយកយើងជាគូអនាគតអីណាអឺឆ្ងល់មួយទៀតហ៎ចង់ដឹងថាអញ្ចេះការដែលគេសារភាពថាស្រឡាញ់ហ្នឹងខ្ញុំជឿជាក់ថាអញ្ចេះប្រកាសជាគេសារភាពនៅកន្លែងស្ងាត់ស្ងាត់ទេមែនអត់ពីម្ដាយគេមកសារភាពជាមួយនឹងវងមនុស្សច្រើននេះឯងគាត់ប្រកាសជាខ្លាចខ្មាស់គេដូចគ្នាអញ្ចឹងអឺការដែលគាត់សារភាពថាស្រឡាញ់ហ្នឹងគឺគាត់និយាយតែមាត់ទេឬមួយក៏មានការអឺដៃប៉ះពាល់ដែរឬមួយក៏ហៅថាខិតលើខិតក្រោមអីអញ្ចឹងណាគាត់មានដែរអឺបែបហ្នឹងដែរដាក់យើងដែរទេតិចទេអត់ទេបងព្រោះឯការសារភាពហ្នឹងគឺស្ងាត់មែនតើស្ងាត់អត់មានមនុស្សសោះគឺឆាតតាម Facebook អូតែបើឃើញមុខគ្នានៅក្រៅថតគាត់ថាគាត់សើចដាក់យើងគាត់លួចមើលយើងអីចឹងតែអត់ដែរនៅជិតគ្នាអត់ដែរហ៊ានប៉ះដៃប៉ះស្មាអត់ដែរណាអឺដែរដែរតែពេលអាថាលេងបរិញ្ញធ្វើ accent អីចឹងណាអូហ្នឹងហ៊ានតិចតិចចុះគាត់ថាអញ្ចេះពេលដែលគាត់ប្រាប់យើងថាអូណែ action ហ្នឹងអូនឯងត្រូវចេះអូនឯងត្រូវចេះការដែលគាត់ប៉ះយើងមានតែគាត់ថាគាត់បន្លំយើងឯងកណ្ដុងចិត្តថាប្រឡំហើយតែមិនបើយើងឥឡូវកុំថតហ្នឹងហើយតែយើងដឹងថាគាត់ប្រឡំយើងតែយើងខ្ជិលញ៉ៃធ្វើធម្មតាអញ្ចឹងទៅអូការដែលគាត់បដិសេធយើងនៅក្នុងឆាដែលគាត់ហ៊ានថាសារភាពស្រឡាញ់យើងហ្នឹងណាតើយើងប្រាប់ពីបែបណាទៅគាត់វិញខ្ញុំអញ្ចឹងអីខ្ញុំគាត់ថាហ្នឹងហើយអរគុណច្រើនបងសម្រាប់ទឹកចិត្តដែលចូលចិត្តអាណិតស្រឡាញ់ទេពកោសលរបស់ខ្ញុំអីអញ្ចឹងណាខ្ញុំនិយាយតែប៉ុណ្ណាតែពេលហើយគាត់ប្រហែលជាគិតថាយើងនឹងអត់នេះជាមួយគាត់ឬក៏អត់ឲ្យគាត់អីចឹងហ្មងហ្នឹងគឺខ្ញុំចាប់បានពាក្យបានខ្ញុំចង់ដឹងថាចេះតើបានហ្នឹងបានឯគេដែរជួយបញ្ជាក់ឲ្យច្បាស់ច្បាស់ណាពាក្យខ្មែរយើងចាគឺថាគាត់អត់បានការស្រឡាញ់ពីខ្ញុំអីចឹងណាព្រោះយើងបដិសេធគាត់ទៅហឺហឺអញ្ចឹងមានថាគាត់ហិងខកបំណងដែរចាក្រោយពេលដែលយើងបដិសេធនៃការស្រឡាញ់របស់គាត់ធ្វើឲ្យគាត់ខកបំណងអីអញ្ចឹងទៅដែរគាត់មានគេហៅថាប្លែកលិះណាបំបត្តិយើងចោលហ្មងក្នុងខ្សែភាពយន្តផ្សេងៗទៀតទៅមានអញ្ចឹងអត់ធ្លាប់ហ្មងធ្លាប់ណា
ឧទាហរណ៍ថាខ្ញុំថតរឿងហ្នឹងចាថតរឿងហ្នឹងដល់ពេលរឿងក្រោយអត់មានខ្ញុំទេអត់មានទេអូចង់ភ័យហ៎ចាដល់ពេលហើយខ្ញុំគិតថាចឹងគាត់ដាក់អត់ឆ្លាញ់ថាថតដល់ពេលហើយម្លងមកដូចជា3ខែជាងខ្ញុំក៏អត់មានដល់ពេលហើយរឿងក្រោយមួយទៀតក៏ធ្វើក៏ហើយយើងថតអូតាមពិតមានអារម្មណ៍ថាភ័យអត់ពេលដែលយើងបដិសេធគេហើយគេថាអូចប់ហើយបដិកម្មនឹងដល់យើងលក់ទៅចោលហងដល់ហើយយើងអត់បានថតក្នុងវិធកម្មនឹងទៀតហើយភ័យហ៎ហ្នឹងឯងដំបងភ័យដែរបងព្រោះធម្មតាការងារដែលយើងឆ្លាញ់ហើយការងារតចំណូលបានអញ្ចឹងហ្នឹងហើយពេលអត់បានថតយើងមិនបានលុយចាយតែតាមពិតទៅគឺគាត់ម្លងដែរចាំម្លងមួយរឿងកុំឲ្យថាដូចច្រើនរឿងពេកហើយដូចជាប់គ្នាច្រើនពេកអីចឹងណាគាត់សុកចិត្តម្លងយើងមួយរឿងអីចឹងទៅចុះឧទាហរណ៍ថាក្រោយពេលដែលគាត់កំពុងតែមើលកម្មវិធីអានកំបាំងពីទូទូ Fresh New នេះកំពុងមើលណាស្រាប់តែគាត់ឃើញមុនណានិយាយអញ្ចឹងណាមានដែរគិតទៅក៏ភ័យថាអាចនឹងគាត់ black list យើងមែនតែនទេចាម្ដងនោះអត់មានចូលច្រឡំទៀតអាចនឹងមែនតែនហ្នឹងអាចអស្ចារ្យពួកគាត់ព្រោះឯនេះចឹងនិយាយថាគាត់កម្មវិធីឲ្យនិយាយពិតនិយាយតែបន្តកម្មវិធីវិញមិនត្រូវខ្ញុំមកបានឈ្មោះតែបន្តកម្មវិធីវិញអូបន្តកម្មវិធីវិញចឹងឲ្យនិយាយថងថងនិយាយការពិតតែក៏មិនមែនការពិតម៉ាំដែរខ្ញុំលាក់ឈ្មោះតាអូធ្វើត្បិតតែមកណាមិនបង្ហាញជាឈ្មោះមិនបង្ហាញថាផលិតកម្មណាក៏ប៉ុន្តែក៏យើងបានដឹងដែរថាគាត់គឺជាអ្នកដឹកនាំរឿងចាចឹងនិយាយថាចាមុនហ្នឹងម៉ៃសួរខ្ញុំថាភ័យគេឈប់ហៅថតជុំហ្នឹងហើយហ្នឹងហើយតែក៏ពិតធៀបពិតគេអត់ត្រូវឈប់ហៅខ្ញុំថតទេតែដោយសារតែម៉ៃសួរខ្ញុំពីប៉ាទៅដល់ទៅដល់គាត់ពេកខ្លះគាត់អាចអត់មើលដែរអញ្ចឹងកំហុសខ្ញុំចាំសម្រួលហើយយើងសម្រួលអាឡែសុំបញ្ចប់ធំហ្នឹងហ្មងសំនួរហ្នឹងណាអូខេឃ្លៀតែម្ដងចាអរគុណមែនតើចាទូទាំងស្ទឹកជនទាំងអស់គ្នាបន្តពីបានទស្សនានៅរឿងរ៉ាវអាចកំបាំងរបស់កញ្ញាខុនច័ន្ទម៉ូណាគឺមានការបញ្ជាក់យ៉ាងច្បាស់ហើយក៏អត់មានភូតភរដែរគឺថាតារាកិត្តិយសសប្ដាហ៍នេះគឺត្រង់ទៅត្រង់មកចាអត់មានវិកវេលាក់លៀមអីទេគឺមានការបង្ហាញជូនទៅកាន់ទូទាំងស្ទឹកជនតែម្ដងចាដឹងថាតើកញ្ញាម៉ូណាសម្រាប់វគ្គក្រោយនឹងមានការបង្ហាញជូននៅរឿងរ៉ាវអាចកំបាំងໄວ້ខ្លះទៀតនោះនឹងមានការជួបជាមួយនឹងគាត់នៅវគ្គក្រោយកម្មវិធីរបស់យើងអបឋមធំដែរក៏សូមអរគុណទៅដល់សិប្បកម្មប្រារីសិប្បកម្មប្រារីមានទឹកចលុហើមកទេឆាកាពិឆាដែលមានរសជាតិឆ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើសុខភាពនិងអនាម័យជាចម្បងសិប្បកម្មប្រារីផលិតផលខ្មែររសជាតិខ្មែរទាំងមោទនភាពស្នាដៃកូនខ្មែរសិប្បកម្មប្រារីនៅពេលនេះបានបដិខេតបានដំណងផ្សារលើហើយតែសូមអរគុណទៅដល់ Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេតែសម្រាប់វគ្គនេះជាមួយនឹងកម្មវិធីក៏សូមអរគុណសម្រាប់មតិសិនសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរស្វាងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាប
ាការជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាការសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាការលើកពិភេកជាហូវកម្លាំងស្រាបៀស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី$1រហូតដល់$1,000ស្រាបៀស្ពេសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យកម្មវិធីនេះអបអរសាទរដោយសិប្បកម្មរ៉ារីទឹកមកទេទឹកជ្រលក់ហើមកទេឆានិងកាពិឆាដែលមានរសជាតិឈ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើគុណភាពសុខភាពនិងអនាម័យជាចម្បងសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរសូមស្វាគមន៍ការវិលត្រឡប់ជាមួយនឹងកម្មវិធីរបស់យើងជាថ្មីម្ដងទៀតចា៎ហើយវគ្គនេះក៏នៅតែមានសំណួរចាក់ដោតនិងសំណួរមហាជនបន្តទៀតប៉ុន្តែជាមួយនឹងកម្មវិធីរបស់យើងចា៎នេះខ្ញុំតាំងនាមឲ្យកម្មវិធីអាចកំបានក្រៃឆាតរបស់តារាក៏សូមអភ័យទោសទៅកាន់សម្រាប់ចា៎អ្នកដឹកនាំរឿងចា៎ជាច្រើនដែលមិញនិយាយដើមគាត់បន្តិចហ្នឹងណាចា៎ក៏សូមអភ័យទោសពីព្រោះថាជាធម្មតាណក្តីស្រឡាញ់មិនអាចបង្ខំបានទេអញ្ចឹងក៏គាត់មិនអាចថានឹងស្រឡាញ់គាត់វិញដែរក៏ប៉ុន្តែសម្រាប់ចា៎អ្នកដឹកនាំរឿងគ្រប់រូបដែលមុនណានិយាយមិញនេះចា៎ក៏សូមអភ័យទោសឲ្យសូមគុំប្លែកលីសឬក៏ប្លុកលីសគាត់អីព្រោះដោយសារតែជាធម្មតាទេសិល្បៈរបស់យើងចាជាមួយនឹងកម្មវិធីប្រកាសជាដឹងប្រកាសជាចង់ដឹងណោះសម្រាប់មហាជនក៏គាត់តែងតែចង់ដឹងពីរឿងរ៉ាវរបស់សិល្បៈជាច្រើនអញ្ចឹងក៏យើងតែងតែមានការសួរសំណួររបស់មហាជនផ្ទាល់ក៏ប៉ុន្តែដឹងថាអាចនឹងមានការប៉ះទង្គិចអារម្មណ៍របស់អ្នកដឹកនាំរឿងអីអញ្ចឹងណាអញ្ចឹងក៏សូមអភ័យទោសម្ដងទៀតហើយក៏សង្ឃឹមថានឹងមានវត្តមានមកណានៅក្នុងខ្សែភាពយន្តជាច្រើនបន្តបន្តរបស់អ្នកដឹកនាំរឿងរបស់យើងជាបន្តបន្តទៀតចាអូខេការនិយាយឡើងហ្នឹងត្រូវត្រូវហ៎ហើយចាគេថាបងអ្នកសួរបងត្រូវឲ្យពួកគាត់អ្នកហៅខ្ញុំថតវិញហ្នឹងហើយចាគេហៅថាហ៊ានទទួលខុសត្រូវចាចាជាពិតណាជាមួយនឹងកម្មវិធីរបស់យើងណាគឺតែងតែមានការទំនួលខុសត្រូវហើយអញ្ចឹងជាមួយនឹងកម្មវិធីគឺជាកម្មវិធីរបស់អាត់កំបាំងតារាអញ្ចឹងរោអាត់កំបាំងរបស់សិល្បៈគឺកម្មវិធីតែងតែចង់ដឹងដើម្បីតម្រូវអារម្មណ៍ទៅកាន់ទស្សនិកជនអញ្ចឹងក៏មានការសំភ័យតោះអាជីស្័យទៅកាន់អ្នកដឹកនាំរបស់យើងហើយក៏សង្ឃឹមថានឹងមានការប្លែកលីសឬក៏ប្លុកលីសសម្រាប់តួអង្គមួយរូបនេះព្រោះថាបើសិនជាស្រឡាញ់គាត់នៅតែបន្តការស្រឡាញ់ដដែលទៅណាចាឥឡូវថាបេះដូងតើអីគាត់មួយអញ្ចឹងចាអឺមុនណានេះខ្ញុំបានធ្លាប់ទស្សនាជាមួយនឹងខ្សែភាពយន្តរឿងខ្លីរបស់មុនណាណាថ្មីថ្មីនេះគឺរឿងសំបុកអីគេចារឿងចំណងជើងអ្វីដែររឿងអប់រំខ្លីចាកំហុសអ្នកណាកំហុសរបស់អ្នកណាអឺសម្រាប់រឿងនេះនេះខ្ញុំបានឃើញជាមួយនឹងការសម្ដែងណាប្រពន្ធចុងនិពន្ធតាមមែនអត់ចាមានការបង្ហាញជាលក្ខណៈរបៀបរៀងស្រើបស្រាលអីចឹងដែរណាចាគេមលោបខ្ញុំនឹងហ្នឹងហើយអឺតើមលោបហ្នឹងគឺមានការសម្ដែងឈប់ឆាករៀងលាយប៉ិតប្រកាសខ្លះទេឬមួយក៏សម្ដែងរៀងលក្ខណៈបែបថាពីគាត់ទៅជាសិល្បៈខាងក្រៅអត់ទេបងគាត់ថាយើងសំដែងអញ្ចឹងប៉ុន្តែយើងណាធ្វើមិនសំដែងឲ្យរៀងល្អយើងចូលទួមបន្តិចតាតមានអីលឹះលួសហេចូលចូលរៀនចូលរៀនបែបណាដែរព្រោះនេះយើងបែបណាហ្នឹងមកធ្លាប់ថតដែរដល់ទៅជួយលក្ខណៈថាយើងអត់បច្ចេកនេះគាត់ថាយើងមានសេះលេងអញ្ចឹងណាយើងគាត់ដកទៅខាងចេញចូលអញ្ចឹងអានេះគាត់ដកទៅខាងចេញចូលអញ្ចឹងគេកាត់ខ្លោចមកអឺ
អឺមើលណែការដែលបើយើងបញ្ចេញអារម្មណ៍របៀបថាយើងសំដាយទៅខេខុសខេខុសហ្នឹងតើយើងព្យាយាមសំដាយដើម្បីឲ្យទស្សនិកជនមើលមកថាជាការពិតឬមួយក៏យ៉ាងម៉េចហ្នឹងហើយចំណុចហ្នឹងគឺយើងខំប្រឹងថាធ្វើម៉េចឲ្យវាដូចការពិតឲ្យទស្សនិកជនមើលមកបានន័យថាយើងដាក់អារម្មណ៍ចូលបានល្អអីចឹងណាឲ្យដូចធម្មជាតិអូតើចាតួហ្នឹងយើងជាតួនារីសុខសែកំមុំនិយាយមកមកគឺថាកំមុំអូតែហើយចឹងធម្មតាគាត់ប្រុសគាត់មកចាប់យើងអញ្ចឹងណាយើងហ្នឹងហើយយើងខ្លាចយើងអីអញ្ចឹងណាតែចង់ក្រោយនៅតែបានសម្រេចអូអញ្ចឹងមានថាការសម្ដែងអត់មានបានសម្រេចទេក្នុងតួអង្គសាច់រឿងហ្នឹងការចាប់រំលោភហ្នឹងអត់បានសម្រេចទេនៅក្នុងវីដេអូហ្នឹងគឺបានសម្រេចតែនៅក្រៅអត់បានសម្រេចទេពួកគេខាត់ចោលអញ្ចឹងសួរទៅខាងបងបង្ការវិញចាចាដែលធ្លាប់ថតឈុតស្រាអញ្ចឹងអត់ហើយដូចយើងខ្ញុំនិយាយចឹងដែរបច្ចេកសម្លេងអត់ខ្លួនស្រាអញ្ចឹងនិយាយឆ្លើយត្រង់មិនឆ្លើយត្រង់ខ្ញុំឆ្លើយត្រង់ណាមិនតែឆ្លើយត្រង់ណាឥឡូវឆ្លើយត្រង់ណាត្រូវការមានធុកអត់និយាយទៅធ្លាប់សម្ដែងប៉ុន្តែអត់មានបញ្ចេញសម្លេងឬក៏ដង្ហើមអីគឺអត់មានទេចាគាត់ថាឈប់នឹងរបៀបថាតួប្រុកនឹងមកចាប់មលោបអីចឹងណាក៏ប៉ុន្តែអ្នកកាត់រៀបថាកអីចឹងទៅហើយដៃអីចឹងណាកញ្ញាងាយទៅគេកាត់ទៅចាហើយនឹងខ្ញុំសួរទៀតចង់និយាយថាឈប់នឹងអូបដូរវិធីការនេះតែរិចតើប្រាប់ចាធ្វើប៉ុណ្ណឹងឬក៏បងលេងជប៉ុនមិនអត់មានសិលនឹងហើមចេញចោលបងមានបន្ថែមខ្លួនឯងធម្មតាទស្សនិកជនមិនអត់ធម្មតាប្លង់ហ្នឹងនេះខ្ញុំនិយាយការពិតនេះខ្ញុំហ្នឹងគេផ្ដួតទៅតបងហើយបានគេសកុបពីលើតែនេះអូពីកមកនេះឡើយទស្សនិកជនគិតចឹងអត់មិនថាមិនធម្មតាតែហេតុអីអត់មានសម្លេងនិយាយទៅយកមានបានប្រថុយប្រថុយរបស់អ្នកដឹកនាំមេចាអ្នកដឹកប្រាប់ប៉ុណ្ណាលេងប៉ុណ្ណឹងចាបើមុនណាគឺរៀងប្រថុយអីចឹងខ្ញុំសុំទៅវិញសុំឲ្យតាហៅគាត់ថតហើយសុំឲ្យ director ថែមប្លង់មានសេកឬក៏ថ្ងៃខាងចឹងដឹកមកការសម្ដែងហ្មងចឹងដឹកមកការសម្ដែងហ្មងអូយចាមានអរថាអាចនឹងប្រាសម្ដែងតិចព្រោះថាយើងដែរធ្លាប់បានសម្ដែងពីមុនមកអញ្ចឹងខ្ញុំគាត់ថាវារៀងពិបាកសម្រាប់យើងហីព្រោះថាយើងលេងតែកាយវិការរបៀបធ្វើភ័យខ្លាចទៀងតួប្រុសចាញ់អញ្ចឹងណាវាមិនមានដង្ហើមខ្យល់អីទេចាខ្ញុំថាការធ្វើបាបអរគុណច្រើនមែនតើចាគឺថាតារាកិត្តិយសសប្ដាហ៍នេះមិនធម្មតាចាហ៊ានបោកសួរមកកម្មពិធីការណាវិញពិធីការនេះវិញដល់មិនមានការភ័យខ្លាចហើយរហដងណាតារាកិត្តិយសគឺខ្ញុំសួរសើតើឲ្យស្បត់ចាមានធុកមានអីតែសប្ដាហ៍នេះគឺមិនបាច់ទេចាមានតែខ្ញុំខ្លាចគេឲ្យស្បត់វិញអឺតួប្រុសហ្នឹងខ្ញុំចង់សួរពីតួប្រុសវិញតួប្រុសហ្នឹងគាត់មានភាពស្និទ្ធស្នាលជាមួយយើងនៅខាងក្រៅនឹងខុសពីធម្មតាអត់បានជាគាត់ហ៊ានលេងភាពរស់រាយជាមួយយើងអីស្និទ្ធស្នាលបែបហ្នឹងអឺសម្រាប់តួផងគាត់មួយខ្ញុំនិយាយមកទៅថាចិត្តស្និទ្ធដែរពួកខ្ញុំមួយគាត់ថតបទចម្រៀងមួយគ្នាដូចជាច្រើនបទហើយចា៎ហើយបើថារឿងសេះលេងមួយគ្នាអាចនឹងទៅរលូននិយាយទៅលក្ខណៈបែបយល់ពីគ្នាទៅវិញទៅមកចុះបើសិនជាគេឲ្យមូនណាទៅសម្ដែងឈុតឆាកបែបហ្នឹងជាមួយតួប្រុសផ្សេងទៀតតើមូនណាហ៊ានអត់អឺបើសិនជាលក្ខណៈតែប៉ុណ្្នឹងអត់ហ៊ានហ្មងគឺឲ្យហ៊ានប៉ុន្តែក៏ត្រូវសមរយៈពេលថាត្រូវ
ៅផលពេលវេលាសមពី1ម៉ោងទៅ2ម៉ោងដែរដើម្បីឲ្យដឹងសេះគ្នាលេងចឹងចោចាំមានតែថាការដែលយើងសំដែងរឿងជាមួយនឹងតួប្រុសហ្នឹងតួប្រុសដែលយើងកំពុងតែធ្លាប់លេងហ្នឹងគឺមានការហាត់សមមុនអត់ទេបងដោយសារតែចែកយើងដឹងពីគ្នានេះគាត់អូចឹងបាច់ហាត់ទេចាមួយគាត់មួយខ្ញុំថតគឺថតចម្រៀងគឺថតមួយគ្នាច្រើនហើយតួប្តីប្រពន្ធតួសង្សារអីចឹងណាដល់ពេលធម្មតាគឺយើងយល់ពីគ្នាអញ្ចឹងយើងលេងបានចឹងអីចឹងណាប៉ុន្តែបើសិនជាតួប្រុសហ្នឹងយើងអត់តាន់ស្គាល់ចិត្តគ្នាទេគឺអាចនឹងមានការហាត់សមហ្នឹងហើយយើងសុំពេលគាត់សម្រាប់សមបួយខ្លាច់លេងលេងទៅវាអត់ដល់អត់ដល់ចំណុចមួយដែលថាឲ្យទស្សនិកជនគាំទ្រព្រោះយើងចង់ថាចេញទៅស្នាដៃឲ្យល្អចាអ្នកទស្សនាមើលបើថាកំសត់ឲ្យយំបើថាឈ្នានេះឲ្យឈ្នានេះដល់ហ្មងណាចាសម្រាប់ខ្ញុំគឺមានខ្ញុំចង់បានអញ្ចឹងចុះក្រៅពីតួអង្គបែបហ្នឹងតាមមូនាធ្លាប់សម្ដែងតួអង្គអ្វីខ្លះទៀតកាច slot អីចឹងណាភាគច្រើនគឺតួកំសត់យំបន្តែក៏មានរឿងខ្លះអានេះខ្ញុំដើរតួក៏មិនកំមើមកូនក្មេងខ្ជូតខ្ជូតអីចឹងណាហើយក៏មានកាចដែរប៉ុន្តែអត់ស្រូវភាគច្រើនគឺតួកំសត់ហ្នឹងហើយចុះសម្រាប់មូណាផ្ទាល់តើតួអង្គបែបណាដែលយើងចូលចិត្តលេងជាងគេសម្រាប់នាងខ្ញុំនាងខ្ញុំគិតថាតួកំសត់វាស្រួលលេងហើយវាស៊ីនឹងដែលមិនវាស៊ីនឹងទម្រង់មុខនឹងនេះរបស់ខ្ញុំចាតែបើតួកាចគេរៀងពិបាកសម្រាប់យើងដែរហ្នឹងហើយតួកាចវាពិបាកព្រោះវាត្រូវផលកំណត់ផលអាក់សិនឬក៏ផលយល់មយើងត្រូវអាប់ដេតដេតអាប់ទៅរហូតចាតោះកាចឯដល់ចំណុចមួយដែលថាទស្សនិកជនខ្នាញ់ហ្មងហ្នឹងហើយអូអញ្ចឹងមុនណែក្រៅពីតារាសម្ដែងយើងមានសមត្ថភាពខាងផ្នែកអ្វីក្រៅពីសម្ដែងទៀតអត់ខ្ញុំមានដើមម៉ូតខ្ញុំទទួលដើមម៉ូតទទួលអីចឹងណាបតាខាងឆ្លាញ់ខាងចម្រៀងអូហើយកំពុងតែរៀនច្រៀងកំពុងរៀនច្រៀងណោះមានស្នេហាជាមួយអ្នកចម្រៀងទៅដឹងអីបានជាចាប់ចិត្តខាងផ្នែកចម្រៀងអត់ទេបងអត់មានទេអ្ហ៎មែនទេឆ្លាញ់ចម្រៀងអូច្រៀងអត់ព្រោះតែយើងក៏ពុះតែមានការហាត់រៀនសមបន្ថែមហ៎ចុះបើចង់សួរពីស្នេហាខឹងអត់សួរស្នេហាមកសួរសួរពីអ្នកមុនឬក៏សួរអ្នកក្រោយសួរទាំងអ្នកមុនសួរទាំងអ្នកក្រោយសួរទាំងអ្នកបច្ចុប្បន្នឬសួរតាំងពីអ្នកអនាគតទៀតសួរទាំងអស់ចា៎បើជ្រុលសួរគឺអត់ឲ្យសល់អត់ទេបើសិនជាបង្ការសួរខ្ញុំក៏សួរទៅវិញអញ្ចឹងណាខ្ញុំបានតែចាំទស្សនិកជនចាំស្ដាប់បង្ការមានផងសារនៅតែបងមានអីសួរខ្ញុំសួរអូគម្រាមទៀតទស្សនិកជនធ្វើសាកសៃអូខេឥឡូវសួរណាមកណាមានប្រចាំបីដងហើយនៅសុំចម្លើយប៉ុន្តែប្រយ័ត្នបើសិនជាមានយើងប្រាប់ថាអត់មានគេអាចនឹងខឹងឬមួយក៏អន់ចិត្តទេបងធម្មតាសម្រាប់ខ្ញុំគឺខ្ញុំមើលតែគាត់មានមនុស្សម្នាក់ឆ្លងខ្ញុំតែមិនមានម្នាក់ឯងមានឆនធម្មតាយើងស្អាតដែរប៉ុន្តែគាត់ថាគាត់ហ្នឹងគឺគាត់ឆ្លងយើងគាត់ល្អមួយយើងគាត់តាមខ្លាយើងគាត់ផ្ដល់ដំបូលមានល្អល្អឲ្យយើងច្រើនចា៎ហើយសម្រាប់ខ្ញុំគិតថាខ្ញុំអត់ទាន់គិតទេតែសារតែខ្ញុំធ្លាប់មានរឿងឈឺចាប់តែពេលចឹងអត់ទាន់គិតថាចង់ទទួលស្នេហាប៉ុន្តែអំឡុងពេលហ្នឹងគឺមានគាត់នៅមើលថែយើងអីចឹងណាហើយយើងមានកូនចិត្តមួយថាគាត់ជាមនុស្សល្អចា៎បន្ទាប់ពីយើងគិតថាមនុស្សផលល្អហើយតែមានគាត់មួយល្អ
អញ្ចឹងមានន័យថាមុនណាមានស្នេហាហើយមានតិចតិចបងតិចតិចហ្នឹងប្រហែលភាគរយដែរតិចតិចហ្នឹងប៉ំប៉ំដល់វាលងទៅភាគរយបាយណាណាចាយើងអត់តន់ទទួលប៉ុន្តែមានមនុស្សល្អមកយើងចេះតែមើលគាត់ទៅណាឃើញគាត់ល្អល្អល្អចេះតែមើលគាត់ទៅបើគាត់ល្អហេតុអីក៏តិចមិនតែប៉ំប៉ំ 20% ហេតុអីបើមនុស្សគេល្អដល់ថ្នាក់ហ្នឹងចឹងហោចណាក៏ស្រឡាញ់គាត់ទៅ70%ដែរចុះបងធម្មតាអាចគាត់ល្អតែដបងអូគាត់ល្អនៅក្នុងមុខយើងចឹងណាគាត់ខ້ອຍក្នុងលួចក្តិចលួចមួយើងទៅយើងមិនដឹងមនុស្សប្រុសអើយបងអើយខ្ញុំមិនថៃទេតែគាត់ល្អមែនហ្នឹងហើយហើយណាមួយចង់ស្វែងយល់ពីគាត់ឲ្យបានច្រើនចាខ្លាចគាត់សំដែងធម្មតាពួកយើងតារាសម្ដែងដែរចាខ្លាចសម្ដែងទៅសម្ដែងមកថាយើងអ្នកសម្ដែងណាពេលខ្លះយើងអ្នកសម្ដែងអត់ប៉ុនសម្ដែងដូចអ្នកនៅខាងក្រៅទេអ្នកនៅខាងក្រៅហូប៉ុនសម្ដែងខ្លាំងចាអឺចុះអ្នកស្នេហារបស់មនាតឹមប៉ុន 20% ហ្នឹងតើជាអ្នកសិល្បៈឬក៏អ្នកមិនមែនជាអ្នកសិល្បៈទេអូច្រឡំរៀដាលឯងចារៀងជ្រៅទៅជ្រៅទៅណាមនេចាអធិស្ឋៃបាយខ្ញុំនិយាយធំហ៎ធំមកតែគេថាបងគេថាអ្នកសិល្បៈបើយើងមានស្នេហាអ្នកសិល្បៈដូចគ្នាគេហៅថតហ្នឹងណាហេតុអីណាគេប្រាប់បាយឲ្យខ្ញុំនិយាយធំហ្នឹងធំគេថាខ្ញុំធំបាយទៅដូចគាត់ទៅអេដូចបាយគេអីអីលេមកចង់និយាយថាគាត់ក៏អ្នកសិល្បៈដែរអូហូតារាសម្ដែងឬក៏អ្នកចម្រៀងឬក៏ពិធីករចូលឡៃចាចូលថាជាអ្នកសិល្បៈអីសួរអស់ហ្មងទៅបងសួរចាគាត់តែខ្ញុំដឹងតែគាត់អ្នកសិល្បៈប៉ុន្តែសំលាក់ហ្នឹងទៅណានិយាយគាត់ដឹងគាត់និយាយដឹងហ្មងមណាទស្សនិកជនចាឥឡូវចាតារាកិត្តិយសគឺគាត់ប្រាប់ប៉ុណ្ណឹងមានន័យថាស្ទើរតែ 80% ហើយអញ្ចឹងសម្រាប់ 20% ទៀតទស្សនិកជនទុះទីនេះខ្លួនឯងថាតើម្ចាស់បៃដងរបស់កញ្ញាមុនណាជាអ្នកសិល្បៈហ្នឹងគាត់មានអាជីពជាអ្វីជាពិធីករជាតារាចម្រៀងឬក៏ជាអ្នកសម្ដែងដូចគ្នាចាទស្សនិកជនខមមិនខមហ្នឹងបើទាយត្រូវយករង្វាន់ពីបង្ការអេមិនត្រូវយកពីខ្ញុំវិញចាទៅយកពីមុនណាចាខ្ញុំសួរខ្ញុំខ្ញុំយកពីមុនណាអើគឺចាគឺថាសំណួររបស់មុនណាសប្តាហ៍នេះតារាកិត្តិយសគឺសុបាយមែនតើចាបាច់ទៅបាច់មកចាឡងទៅឡងមកចាហ៊ានសួរវិធីការនេះថាមានស្នេហានៅទៀតតែបងប្អូនចាតារាកិត្តិយសជាច្រើនហ៊ានសួរណាចាបងកាសិលមិនញ៉ឹងអត់ឆ្លើយសំណួរញោមឥឡូវបណ្ដាទៅឆ្លើយឥឡូវយើងឡងសិនដើម្បីឲ្យបងប្អូនគាត់ចង់ដឹងថាតើសម្រាប់កម្មវិធីយើងមានសំណួរចាក់ដោតអីបន្តទៀតនៅក្នុងវគ្គក្រោយតែសម្រាប់វគ្គនេះជាមួយនឹងកម្មវិធីរបស់យើងក៏សូមអនុញ្ញាតសម្រាប់មតិសិនកម្មវិធីរបស់យើងឧបត្ថម្ភធំដែរក៏សូមអរគុណទៅដល់សិប្បកម្មរារីសិប្បកម្មរារីមានទឹកចលក់ហើមតិឆានិងកពិឆាដែលមានរសជាតិឈ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើសុខភាពនិងអនាម័យជាចម្បងសិប្បកម្មរារីផលិតផលខ្មែររសជាតិខ្មែរនិងមោទនភាពស្នាដៃកូនខ្មែរសិប្បកម្មរារីនៅពេលនេះបានមកដល់ផ្សារលើខេត្តបាត់ដំបងហើយសូមអរគុណទៅដល់បកាសបកាសគឺជាភេសជ្ជៈបើកំពុងលេខ1ដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណទៅដល់សេភូមតិចណូឡូជីផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាគ្រឿងតំដឹងផ្សេងផ្សេងគុំតានអាដបតនាណាបន្តទៀតនឹងមានការសួរសំណួររបស់កញ្ញាមុនណាជាបន្តទៀត
សិប្បកម្មរារីគឺគ្រប់គ្រងផលិតផលខ្មែរសិប្បកម្មរារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរស្វាងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេកជាហូវកម្លាំងស្រាបៀស Special រចនាល្អឥតខ្ចោះពិសាស្រាបៀស Special សូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់$1,000ស្រាបៀស Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យកម្មវិធីនេះអបអរដោយសិប្បកម្មរ៉ារីទឹកម្ទេសទឹកជ្រលក់ហឺម្ទេសឆានិងកាពិឆាដែលមានរសជាតិឈ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើគុណភាពសុខភាពនិងអនាម័យជាចម្បងសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរសូមស្វាគមន៍ការវេលត្រឡប់ជាមួយនឹងកម្មវិធីយើងជាថ្មីម្ដងទៀតវគ្គនេះគឺជាវគ្គទី3ណាម៉ណែណោះវគ្គទី1វគ្គទី2គឺសោចសបាយរហូតហើយគឺថាម៉ូណាគឺជាតារាសម្តែងវិរុកតែទទួលបានប្រជាប្រិយភាពគឺមានការលេងសោចច្រើនមែនតើតើបានសម្តែងជាមួយម៉ូណាដែរម៉ូណានៅពេលដែលសម្រាប់ពីការថតទៅណាតើបាននិយាយរឿងកប្លែងម៉ូណាសោចសោចឡើងកាំងកៀងហ្មងណាគាត់ថាលឺម៉ូណាសោចគឺចង់សោចតាមម៉ូណាហ្មងអញ្ចឹងក៏សូមអភ័យទោសទៅកាន់ទស្សនិកជនដែលកំពុងតែទស្សនាតាមកែឋានផងបើសិនជាមានការលេងសោចច្រើនឬក៏លឺលុះឬក៏ខ្វះខាតចំណុចត្រង់ណាក៏សូមអភ័យទោសពីស្នាទស្សនិកជនម្ដងទៀតហើយចាស់តើបន្តសំណួរម្ដងទៀតណាចាចង់ដឹងថាចាស់ចង់ដឹងថាម៉ូណាមិញគាត់ថានៅមិនទាន់បានច្រើនភាគរយទំពំប៉ុន 20% ឯងចង់ថាតើម៉ូណានឹងត្រូវប្រើរយៈពេលយូរប៉ុណ្ណាទៀតដើម្បីយល់ពីគាត់អញ្ចឹងណាដើម្បីកាន់ដៃគ្នាចូលរោងការចាសម្រាប់រឿងហ្នឹងនេះខ្ញុំក៏ដឹងដែរប៉ុន្តែគ្រាន់ថាវាអាចប្រើពេលយូរដែរព្រោះដោយសារតើការងារសិល្បៈក៏យើងគិតថាវាមិនទាន់ជោគជ័យខ្លាំងចង់ឲ្យមានការជោគជ័យជាងហ្នឹងហើយមានមុខរបរមានអីអញ្ចឹងស្រាប់ពេលមួយដែលគិតថាគាត់ល្អហើយហើយយើងគិតតាមហ្នឹងទៀតអាចនឹងប្រើរយៈពេលប្រហែលជាខ្ទង់ប៉ុន្មានឆ្នាំយើងអាចសន្មតប្រើជាឆ្នាំបានអត់មើលទៅប្រហែលជា3-4 ឆ្នាំនេះអញ្ចឹងមានន័យថាជិតដល់ហើយ 3-4 ឆ្នាំទៀតយើងមើលចិត្តគ្នាតិចទៅចាມັນយូរមិនឆាប់ទេណតិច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 ឡើងរហូតមិនតិចតិចតិចចុះក្រោមទេណាចាឡើងទៅលើមកពេលខ្លះអាតិចតិចពងឡើងទៅហ្នឹងវាកកស្ទះអាចចុះខ្លាំងពឹតពឹតទៅវិញអញ្ចឹងណាណាបើបងសិនលើទាំងលើចាអញ្ចឹងបានថាមនុស្សប្រុសបើធ្វើមនុស្សស្រីស្រឡាញ់ស្រឡាញ់ណាស្រឡាញ់ពី 0% ទៅ 100% ត្រូវអត់មនុស្សស្រីយើងណាតែមនុស្សប្រុសស្រឡាញ់ពី 100% មក 0% វិញចាជឿខ្ញុំហ្នឹងខ្ញុំនៅស្រីខ្ញុំគិតចំណាយក្នុងការនៅស្រីក្នុងការគិតថាម៉េចបងគិតថាអញ្ចឹងបងគិតដូចបងនិយាយអញ្ចឹងអញ្ចឹងបានន័យថាយើងមនុស្សស្រីយើងត្រូវតែមើលចិត្តមនុស្សផុសឲ្យបានច្បាស់សិនមុននឹងយើងសម្រេចចិត្តថានឹងកាន់ដៃគាត់ចូលរោងការទស្សនិកជនទឹកមុខបែបហ្នឹងគឺទឹកមុខមានស្នាមទស្សនិកជនគិតដូចនឹងខ្ញុំមែនទេនិយាយលេងហ្នឹងណាគឺមឹងមាត់សាហាវមឹងមាត់សាហាវមែនទេតាមពិតទៅយើងនិយាយពីអារម្មណ៍មនុស្សស្រីដូចគ្នាចាតែមិនមែនហឹងបងទេវាគ្រាន់ជាបងមនុស្សស្រីគ្រប់រូបគឺស្ទើរតែទាំងអស់គ្នា
អឺឥឡូវមកនេះខ្ញុំប្រកាសសិនណាព្រោះដោយសារតែអឺយើងនិយាយតាំងវគ្គមួយវគ្គ2វគ្គ3យើងសល់រហូតមែនទេស្អកកនៅហ្នឹងហើយឥឡូវបើស្អកយើងញ៉ាំប្រកាសមកកំប៉ុងទៅព្រោះថាប្រកាសគឺជំនួយដល់ការស្រេកទឹកអញ្ចឹងណាឬក៏យើងមានការញ៉ាំជាមួយនឹងគ្រឿងស្វឹងអីអញ្ចឹងទៅយើងញ៉ាំប្រកាសវាស្វាងហើយក៏វាគឺល្អសម្រាប់សុខភាពមែនតើចាអូឈាទៀតសំណួរចាក់ដោតចាអឺអរប្រតិការនៃញ៉ាំអញ្ចឹងបន្ត10សំណួរទៀតបានញ៉ាំប្រកាសអញ្ចឹងសួរម៉ៃសួរ10សំណួរខ្ញុំឆ្លើយ11សំណួរអូហូព្រីឲ្យមកសំណួរចាពិធីការនេះសប្តាហ៍នេះញាក់សាច់អឺមកនេះក្រៅពីអាជីពសិល្បៈណាមានដៃគិតថាចង់បង្កើតមុខរបរបែបផ្សេងទៀតអត់អឺសម្រាប់នេះខ្ញុំគិតថាមើលសិនជាខាងសិល្បៈជោគជ័យនេះខ្ញុំចង់បើកមុខរបរផ្ទាល់ខ្លួនផ្សេងចាហើយមុខរបរហ្នឹងនឹងខ្ញុំឆ្លាញ់អឺបើកជាហាងធ្វើសក់ផាត់មុខអីចឹងណាចាហើយជំរើសមួយទៀតអាចនឹងបើកជាភោជនីយដ្ឋានផាក់ស៊ីអីចឹងអូចូលចិត្តតើចូលចិត្តខាងហ្នឹងចាចូលចិត្តមិនចូលចិត្តចូលចិត្តផាត់អូអឺមិញហងនិយាយថាអូចាចូលចិត្តផាត់បាកាហើយបើសិនជានឹងខ្ញុំបើកហាងនឹងខ្ញុំយកបាកាទៅលក់ว่าថយហើយព្រោះដោយសារតើយើងញ៉ាំដល់លក់អញ្ចឹងចឹងប្រកាសចាំមានគ្រឿងស្វឹងអញ្ចឹងយើងដាក់ប្រកាសទៅដើម្បីឲ្យគាត់ស្វែងចាមុននឹងយើងបើកបោរថយន្តឬក៏ម៉ូតូយើងត្រូវតែធានាសុវត្ថិភាពដល់ខ្លួនឯងនឹងស្វែងពីគ្រឿងស្វឹងហើយចាអឺអញ្ចឹងសម្រាប់មុនណាផ្ទាល់មានស្រុកកំណើតនៅណាដែរខ្ញុំនៅភូមិស្វាយឈុំឃុំព្រៃដំបងស្រុកកំពង់ខេត្តកណ្ដាលខេត្តកណ្ដាលយើងហ្នឹងអូជិតបង្រិតដែរចាមករិតនៅអរិយខ្សាត់ចាមករិតនេះបងពធីកោប្រុសយើងហ្នឹងអូមានពធីកោប្រុសអូសប្តាហ៍ហ្នឹងក៏អត់មកចាស្គាត់របួលកាប់លុយនៅហងមីហ៎អូយបងនិយាយដើមមករិតណាចំនួនខ្ញុំប្រឡងណាក៏ប្រឡងមកខ្ញុំដែរអូពធីកោប្រុសនោះនេះស្អីដែរនេះហើយប្រេសីដែរចាំខ្ញុំស៊ូឲ្យចាសប្តាហ៍ក្រោយបងស៊ូហ៎ហើយស៊ូគាត់ថាជាប់ទៅលាក់បងបើជ្រុលឲ្យស៊ូអត់ឯងហ្មងទៅមើលទៅជាប់អត់ធ្លាក់តែខ្ញុំតែគាត់ខាំងឲ្យគាត់ឆ្លើយខ្លួនឯងចាំគាត់ឆ្លើយឥឡូវឆ្លើយចំនួនគាត់មិនសិនហើយឥឡូវខ្ញុំប្រហែលតិចតិចប្រហែលតិចជាប់អត់ធ្លាក់អូខ្ញុំមិនដឹងទេគាត់ឆ្លើយខ្ញុំតានីខុសទៅឆ្លើយតិចមកចាគាត់ជាប់នឹងក៏ធ្លាក់ហើយបើសិនជាជាប់នៅក្នុងវគ្គណាគាត់អត់បានជាប់ចេលិភាប៉ុន្តែគាត់ដូចជាបានtop 10 ណ៎ចាដូចជា top 10អញ្ចឹងអូអូសួររឿងមួយទៀតមកជ្រុលឲ្យសួរហីចាដើមគាត់សប្តាហ៍ក្រោយនិយាយដើមគាត់ទៅចាសប្តាហ៍ក្រោយចាំសរុបគ្នាម្ដងទៀតអឺចាំនឹងថាតើបង្រិតការគាត់នៅប្រឡងហ្នឹងគាត់មានស្នេហាជាមួយនឹង freshie ដូចគ្នាអត់ដូចជាអត់ទេបងព្រោះអីការយើងប្រឡងហ្នឹងខាងក្រុមហ៊ុនគេឲ្យបែកភាពទាំងអស់ស្រឡាញ់គ្នាបើសិនជាដឹងថាស្រឡាញ់គ្នាគេដកចេញពីការអូចឹងហើយគាត់អស់ហ៊ានស្រឡាញ់ហ៊ានតែតាមពិតគាត់អាចនឹងខ្លះនៅមុខណាក៏ថាបែនចាំសួរគាត់សប្តាហ៍ក្រោយបើជួយសួរខ្ញុំកំភៃសប្តាហ៍ក្រោយសួរបង្រិតម្ដងចាអឺចឹងសម្រាប់មុខណាផ្ទាល់នេះខ្ញុំសូមត្រឡប់ក្រោយតិចណាព្រោះថាអឺមុខណាមុខហ្នឹងគឺបាននិយាយថាការប្រគួតហ្វ្រេស៊ីមានការលាក់ប្រពងបដាយើងថាអត់ទៅប្រឡងអីចឹងទៅចុះក្រោយពេលដែលយើងប្រឡងចប់ហើយនឹងក្រោយពេលយើងជប់ចេលិភីលេខ5ហើយឥឡូវហ្នឹងយើងខ្លាចតែជាតារាសម្ដែងមួយរូបដែលមានប្រជាប្រិយភាពទៀតតើគាត់យល់យ៉ាងម៉េចដែរហើយគាត់មានដែរប្រសើរយើងអត់សម្រាប់ពេលឥឡូវហ្នឹងគាត់សប្បាយចិត្តហើយគាត់ឲ្យកម្លាំងចិត្តយើងថា
បើស្រឡាញ់ហើយស៊ូស៊ូទៅអញ្ចឹងណាតែជាបងណៃគាត់គិតថាខ្ញុំធ្លាប់មានបងស្រីម្នាក់ជាតារាដែរអញ្ចឹងហ៎តារាគេដែរអាចប្រហែលជាឈ្មោះបានអត់គាត់ឈ្មោះសុកហេងគាត់ជាតារាម្ដែនៅខេមបឌីសុភមម្ដែចាហើយចាដល់ពេលហ្នឹងខ្ញុំនៅរៀងតូចដែរតែដល់ពេលគាត់ហ្នឹងចេះតែមានអ្នកចិត្តខាងគាត់និយាយមិនល្អថាតារាហ្នឹងចេះតារាហ្នឹងចុះអីអញ្ចឹងណាចាដល់ពេលហើយគាត់ជាម៉ែអើគាត់ពិបាកចិត្តដល់ពេលអញ្ចឹងគាត់ចង់ឲ្យខ្ញុំទៅប្រឡងចឹងឯងខ្លាចមានគេនិយាយចឹងដែរចាធម្មតាយើងចិត្តយើងស្រឡាញ់យើងលួចទៅប្រឡងចុះដល់ពេលឥឡូវហ្នឹងតើគាត់នៅតែហាមគាត់យើងទៀតអត់សម្រាប់ឥឡូវអត់ទេគាត់គំត្រឲ្យគាត់លើកទឹកចិត្តថាខ្លួនឯងស្រឡាញ់ហើយខ្លួនឯងផឹងទៅហ្នឹងហើយចុះសម្រាប់អារម្មណ៍មុនណាផ្ទាល់តើយកយ៉ាងម៉េចដែរដល់ពេលដែលគេប្រាប់ពាក្យមិនល្អថាសិល្បៈបែបនេះសិល្បៈបែបនោះតើសម្រាប់យើងជាអ្នកសិល្បៈណាយើងយកយ៉ាងម៉េចចំពោះបញ្ហាហ្នឹងខ្ញុំសម្រាប់ខ្ញុំតើបងខ្ញុំខឹងដែរចឹងនិយាយថាខឹងគាត់និយាយមិនល្អអីអញ្ចឹងណាតែខ្ញុំគិតថាសិល្បៈគាត់ចឹងនិយាយថាល្អចឹងនិយាយចឹងណាយើងចេញមុខចេញមកយើងសំដាយយើងមានការងារធ្វើល្អມັນប្រកបថាអ្នកសិល្បៈធ្វើតាខូចឯងអ្នកខ្លះសោះសាលាខ្ញុំនិយាយថាអ្នកសោះសាលាក៏ខូចដែរចឹងនិយាយចឹងណាប៉ុន្តែគាត់ធម្មតាអ្នកចិត្តខាងគាត់និយាយមកអីអញ្ចឹងណាតែសម្រាប់ខ្ញុំអត់ខ្វល់ខ្ញុំស្រឡាញ់សិល្បៈខ្ញុំគិតថាសិល្បៈល្អចាអរគុណច្រើនមែនទែនសម្រាប់វត្តមានរបស់កញ្ញាមុនណាអូមិញភ្លេចសួរមីបងប្អូនម៉ាណែបងប្អូនបង្កើតហ្មងណា6នាក់បង6នាក់ណោះប្រុសម៉ាន់សៃម៉ាន់ដែរសៃ5ផង1អូហឺហើយ6នាក់ហ្នឹងមានអ្នកជាសិល្បៈដូចយើងឯងមានបងស្រីទី3គាត់ជាអ្នកណាគេដែរគាត់ជាសិល្បៈដូចខ្ញុំនិយាយមុនហ្នឹងអូអញ្ចឹងមានន័យថាសម្រាប់តារាម៉ូដែលហ្នឹងគឺបងយើងបង្កើតតែម្ដងអូហើយចាតែសម្រាប់មុនណាផ្ទាល់មកខាងសំដែងតែម្នាក់ឯងអីអញ្ចឹងទៅខាងសំដែងចុះសម្រាប់មុនណាផ្ទាល់ណាមានពាក្យពេចន៍អីសម្រាប់អង្គងតកាន់អ្នកដែលគាត់ធ្លាប់ជួយយើងតាំងពីដើមរហូតដល់ពេលបច្ចុប្បន្ននឹងដែរអត់ចាអរខ្ញុំក៏សូមអរគុណជាដបងក៏សូមអរគុណដល់គ្រប់ស្ថានីយ៍ទូទាស់និងអ្នកដឹកនាំរឿងដែលតែងតែផ្ដល់ឱកាសឲ្យអ្នកខ្ញុំចូលរួមសម្ដែងហើយតែងតែប្រាប់ពីកម្លឹះនៃការសម្ដែងជាច្រើនមកឲ្យអ្នកខ្ញុំរហូតដល់ខ្ញុំចេះសម្ដែងហើយខំប្រឹងដល់ថ្ងៃនេះក៏សូមអរគុណហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររាល់ការសម្ដែងរបស់អ្នកខ្ញុំហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងនៅតែគាំទ្រហើយនៅតែស្រឡាញ់អ្នកខ្ញុំជារៀងរហូតអរគុណចាក៏សូមផ្ញើកញ្ញាមុនណាណាទៅកាន់បេះដូងទ្រូតេស្តិកជនទាំងអស់គ្នាផងព្រោះថាគាត់គួរឲ្យស្រឡាញ់ហើយរស់រាយមកអ្វីដែលសំខាន់ស្អាតហើយមានសមត្ថភាពទៀតណាអញ្ចឹងសូមមកសំណួរទៀតមែនអរគុណហើយជំរាបលាណាចានៅសូមមកសំណួរទៀតមុនណាសម្រាប់មុនណាជាមនុស្សស្រីតាមមនុស្សគ្រប់ប្រភេទបែបណាដែលយើងស្រឡាញ់ពេញបេះដូងដែលយើងគិតថាគាត់គឺជាបរិបទដែលយើងត្រូវតែស្រឡាញ់គាត់បើសម្រាប់នាងខ្ញុំគិតថាគាត់ជាមនុស្សម្នាក់ដែលមានទំនួលខុសត្រូវហើយគាត់ជាមនុស្សល្អដែលគេគប់គ្នាស្រឡាញ់ទៅទីណាក៏ចោះគេក៏ល្អធ្វើតាមអំពើល្អឲ្យគេគប់គ្នាស្រឡាញ់ពួកខ្ញុំគិតថាមិនស្រឡាញ់ពួកខ្ញុំទេចង់ឲ្យម៉ាក់ប៉ាខ្ញុំអ្នកជិតខាងស្រឡាញ់ដូចគ្នាហើយចង់ឲ្យគាត់ចេះយកពីទុកម្បាក់របស់មនុស្សស្រីចេះស្រឡាញ់ឧទាហរណ៍ថាបើបានគ្នាជាប្តីប្រពន្ធចង់ឲ្យគាត់ស
ឆ្លាញ់ប្រពន្ធឆ្លាញ់កូនឆ្លាញ់គ្រួសារឲ្យបានច្រើនអូហើយតែប៉ុណ្្នឹងឯណោះអត់មានត្រូវការសង្ហាត្រូវការមានហ៎ត្រូវការមានទាំងឋានៈអីទ្រព្យសម្បត្តិអីអត់ទេធម្មតាធម្មតាក៏បានឲ្យតែមានចំណុចទាំងប្រមាណចំណុចតែយើងចង់បានមិញនឹងអញ្ចឹងគឺងាយងាយខ្លាំងមែនតែនសម្រាប់បរិបរដែលកំពុងតែលួចស្រឡាញ់មុនណាឬក៏ម្ចាស់បៃដងអីអញ្ចឹងទៅចាអាហ្នឹងឧទាហរណ៍ណាចាព្រោះថាអាហ្នឹងបើសិនជាគាត់បានទស្សនាកម្មវិធីហ្នឹងណាគាត់ប្រកាសជិះផងសំដែងឲ្យលឹះនៅថ្ងៃគេសំដែងមិនអីសំដែងខំផងយកចិត្តយើងយកចិត្តម៉ែអើយយើងតែនឹងគេហៅសំដែងហ្នឹងអូហ្នឹងមកគាត់នៅមើលខ្ញុំចង់ប្រាប់គាត់ថានឹងជាការសំដែងឲ្យចិត្តពិចិត្រអូមែនទេបងត្រូវចាអរគុណក្រុមមែនតែនចាសម្រាប់កម្មវិធីអាកបាំងក្រៃឆាតារាពីទូទូ Spring New ក៏ពិតជាអរគុណទៅកាន់កញ្ញាមុនណាសម្រាប់សប្តាហ៍នេះគឺមានគ្រឿងរ៉ាវជាច្រើនសម្រាប់ការបង្ហាញជូនទៅកាន់ទូទស្សនិកជនហើយក៏ជឿជាក់ថាសម្រាប់បងប្អូនទាំងអស់គ្នាដែលតែងតែចូលចិត្តតាមដានទស្សនារឿងភាគរបស់ខ្មែរបើក៏ជាបានស្គាល់វត្តមានរបស់កញ្ញាមុនណាហើយចាគ្រប់រឿងភាគគឺច្រើនរឿងមែនតែនដែលមុនណាមានការសម្ដែងហើយក៏សូមផ្ញើកញ្ញាមុនណាទៅកាន់បេះដូងទូទស្សនិកជនទាំងអស់គ្នាជាមួយនឹងកម្មវិធីអាកបាំងក្រៃឆាតារាក៏ពិតជាអរគុណទៅកាន់ពុកម៉ែនៅទូទស្សនិកជនទាំងអស់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការទស្សនាជាមួយនឹងកម្មវិធីអានកំបាំងក្រៃឆាតារាពី True Fresh New សម្រាប់វត្តមានយើងជនទៅពេលនេះក៏ពិតជាសំពោបើសិនជាមានកាយវិការចម្លើយសំណួរឬក៏លឹះលុះឬក៏ខ្វះខាតត្រង់ចំណុចមួយណាក៏សូមអភ័យទោសពីការទៅកាន់ True Test សិកជនផងដែរចាជាចុងក្រោយជាមួយនឹងកម្មវិធីអានកំបាំងក្រៃឆាតារាក៏សូមជូនពរឲ្យការ True Test សិកជនទាំងអស់គ្នាសូមឲ្យមានសុខភាពល្អធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបទៅដោយសុវត្ថិភាពចាសូមណាសូមនៅពេលដែលបើកបររថយន្តសូមកុំញ៉ាំគ្រឿងស្រវឹងចាបើសិនជាបើកបរម៉ូតូសូមកុំភ្លេចពាក់មួកសុវត្ថិភាពបើសិនជាបើកបររថយន្តសូមកុំភ្លេចពាក់ខ្សែក្រវ៉ាត់ជាមួយនឹងកម្មវិធីរបស់យើងឧបត្ថម្ភធំដែរក៏សូមអរគុណទៅដល់សិប្បកម្មតារីសិប្បកម្មតារីមានទឹកជ្រលក់ហិលម្ទេសឆានិងកាពិឆាដែលមានរសជាតិឈ្ងុយឆ្ងាញ់ផលិតដោយស្នាដៃកូនខ្មែរផ្ដោតសំខាន់ទៅលើសុខភាពនិងអនាម័យជាចម្បងសិប្បកម្មតារីផលិតផលខ្មែររសជាតិខ្មែរនិងមោទនភាពស្នាដៃកូនខ្មែរសិប្បកម្មតារីនៅពេលនេះគឺបានបដិបត្តិសារលើខេត្តបាត់ដំបងហើយក៏សូមអរគុណទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេអាឋានកន្លែងធ្វើការក៏ដូចជាគ្រែទំនិញផ្សេងៗសម្រាប់ពេលនេះជាមួយនឹងកម្មវិធីអាត់កំបានក្រៃឆាតារាពីទូរទស្សន៍ Fresh News ក៏សូមអរគុណសូមគោរពលាចា Bye bye